ថ្នាក់ដឹកនាំកម្ពុជារបស់ប្រទេសវៀតណាមបានចុះហត្ថលេខាទៅលើគម្រោងការអភិវឌ្ឍថ្មីមួយដើម្បីពង្រីកប្រតិបត្តិការទូទាត់ដែលមិនចាំបាច់ប្រើប្រាស់សាច់ប្រាក់ឬក៏ Cashless Payment ដែលមានរយៈពេល5ឆ្នាំគិតចាប់ពីឆ្នាំ2021នេះទៅដល់ឆ្នាំ2025មហិច្ឆតាដ៏ធំនៅពីក្រោយគម្រោងនេះគឺវៀតណាមចង់ឲ្យមានការផ្លាស់ប្ដូរវិជ្ជមានមួយទៅលើវិធីសាស្ត្រនៃការទូទាត់កាន់តែងាយស្រួលនិងសុវត្ថិភាពបង្កើតទម្លាប់នៃការប្រើប្រាស់បច្ចេកវិទ្យាទូទាត់លុយអនឡាញឲ្យបានជាមួយនឹងប្រជាពលរដ្ឋដែលរស់នៅគ្រប់ទីតាំងភូមិសាស្ត្រទាំងអស់ទោះបីជានៅក្នុងទីក្រុងជនបទតាមតំបន់ភ្នំឬក៏ដាច់ស្រយាលក៏ដោយនៅក្នុងនោះវៀតណាមបានដាក់ក្តីរំពឹងទុកថាទំហំនៃការទូទាត់លុយដែលមិនប្រើប្រាស់សាច់ប្រាក់សុទ្ធឬក៏ Cashless Payment នេះអាចមានទំហំប្រតិបត្តិការច្រើនជាងផលិតផលនៅក្នុងស្រុកឬក៏ GDP រហូតដល់ទៅ25ដងហើយពាក់កណ្ដាលគឺធ្វើឡើងនៅក្នុងសកម្មភាពទិញទំនិញអនឡាញឬក៏ e-commerce លើពីនេះទៅទៀតវៀតណាមបានដាក់គោលដៅថាពលរដ្ឋរបស់ខ្លួនប្រមាណជា 80% នៃក្រុមប្រជាពលរដ្ឋដែលមានអាយុ15ឆ្នាំឡើងទៅអាចនឹងមានកណន័យយ៉ាងហោចណាស់មួយសម្រាប់ប្រតិបត្តិការទូទាត់លុយទៅតាមធនាគារឬក៏មីក្រូហិរញ្ញវត្ថុដែលទទួលស្គាល់ដោយរដ្ឋាភិបាលគិតមកដល់ពេលនេះអត្រាការឡើងជាមធ្យមទៅលើចំនួននិងគុណភាពនៃការទូទាត់លុយតាមអនឡាញទាំងឡាយនៅក្នុងប្រទេសមានទំហំជាប្រចាំឆ្នាំប្រមាណពី 20 ទៅ 25% ខណៈដែលប្រតិបត្តិការទូទាត់តាម smartphone មានចំនួនដល់ទៅ 50 ទៅ 80% នៃការទូទាត់ទាំងអស់ប្រចាំឆ្នាំសម្រាប់សេវាសាធារណៈរបស់រដ្ឋាភិបាលវៀតណាមនៅពេលបច្ចុប្បន្ននេះសេវាកម្មបង់ប្រាក់នៅក្នុងវិស័យអប់រំគឺធ្វើឡើងស្ទើរតែ 100% រួចទៅហើយប៉ុន្តែវៀតណាមនឹងបន្តពង្រីកវាឲ្យបានទំហំ 60% នៅក្នុងវិស័យសុខាភិបាលនិង 60% ផ្សេងទៀតដូចគ្នាសម្រាប់សេវារបបសន្តិសុខសង្គមឬសូម្បីតែប្រាក់ឧបត្ថម្ភសម្រាប់ពលរដ្ឋអត់ការងារធ្វើផងដែរ